លទុកគោក្របីឯក្រលមិនស្នោះបកគោចោខោចោស្រែក្មាត់ធើក៏អីចោគូនចោប្រៃដូចគេស្នោអវានឹកមែយំលែលែរកមកแม่ប៉ាវមកជួយក្មាត់ផងប្រពន្ធក្មាត់ងប់រត់តាមក្លបផ្សេងរណាទៅនោះមកចែងមកឆក់ប្រពន្ធពីទូកមកទៅឬនាងលំអាធ្វើស្រែហាប់លៀនហាប់ដៅចោលក្មាត់អ្នកស្រែស្បែកមកវិញខោវិញអោទៅនៅនងគេអាវ៉ាអើយសុំគុំយំខ្លាំងពេកអូនណាយម៉ែអែងគេទៅបាត់ហើយអាសូគូនណាយដូចចាប្រត់នេដំបូលអើយក្រម៉ែអែងមិនចេះនៅមានតែម៉ែកូនគង់តែលប់មកជាថ្មីមកជួយខ្មាត់ផងខ្មាត់ឈឺណាស់បងតែព្រមតាមកម្មតែបើជួបនាងជួយផ្ដាំប្រាប់នាងឲ្យលបប្រពន្ធរកដីអាសូរកូនយើងដូចណាស់មិនកូនសបូវនៅចាំផ្លោថ្លៃវិលមកនាងស្រីប្រជុំប្តីជុំគូអាវ៉ាអើយសុំគុំយំខ្លាំងពេកអូនណាយម៉ែអែងគេទៅបាត់ហើយអាសូរគូនណៃដូចចាប្រត់ម៉ែដំបូលអើយក្រម៉ែអែងមិនចេះនៅទេតែបើនិស័យមានដែរម៉ែកូនគង់តែលប់មកជាថ្មីមកជួយខ្មាត់ឈឺណាស់បងតែទ្រាំតាមកម្មតែបើជួបនាងជួយផ្ដាំប្រាប់នាងឲ្យលបប្រពន្ធរកដីអាសូរកូនយើងដូចណាស់មិនកូនដឹងអីទុំសបូវនៅចាំផ្លោថ្លៃវិលមកនាងស្រីប្រជុំប្តី